លយអា ស្អកកោឆ្ងាញ់ នេះ ណាមានក្តាប់ទៀត វ៉ាវល្អអាថ្មី យ៉ាតែចាក់មិញល្អណាស់ មកពីណា ចាជំរាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះនាំម៉ាក់មកមកផ្សារផ្សារកមូនគេចាចានេះ farmer market គេហៅថា Cerrito farmer market ណាបងប្អូនចាមនុស្សចូលមែនតើហើយគេបើកតែថ្ងៃសៅរ៍មួយថ្ងៃទេបងប្អូនចាមានតែថ្ងៃសៅរ៍ទេ Saturday only អញ្ចឹងហើយខ្ញុំយកម៉ាក់ខ្ញុំមកម្ដងម៉ាក់ខ្ញុំ the first time ហើយ គាត់មកដល់បងប្អូនឥឡូវគេមាននេះអូយមានក្រូចក្រូចនេះផ្អែមមកបងប្អូនចាក្រូច farm គេក្រូចចកាគេបងប្អូនចាគេមានក្រូចគេមានចិត្តផ្លែឈើផ្លែអីលក់ហើយគេមានដូចផ្កាផ្កាគេក៏ថោកថោកដែរស្រស់ស្រស់ហ៎បងប្អូនចាល្អល្អមែនតែនផ្កាគេថោកថោកទៀតហើយនឹងមកដល់នេះអូយឃើញពពាយថាអូយក្បាលកបងប្អូនអូយពពាយគេល្អមែនតែនចាមានពពាយផងមានសរៃគួរផងមានអាពណ៌ស្វាយទៅសរៃគួរគេចាហ្នឹងហើយហើយម្រះបងប្អូនអើយស្អីក៏មានដែរឃើញហីអូយម៉ាក់ខ្ញុំមួយខ្ញុំឡើងខ្វាកជាពិសេសម៉ាក់ខ្ញុំទិញអានេះផងទិញអានោះផងអូដល់កហើយ សប្បាយបងប្អូនមែនឃើញអញ្ចឹងចឹងសប្បាយមែនតែនតអញ្ចឹងដូចនឹកស្រុកខ្មែរបងប្អូនចាអូយបន្លែល្អមែនតែនហើយបងប្អូនអានេះតាពាំងបាយជូរគេគេបេះមកពីចកាភ្លាមភ្លាមឆ្ងាញ់ណាស់បងប្អូនអើយតែអត់ហ៊ានទិញញ៉ាំអីខ្លាចឈឺកព្រោះពងឈឺហើយអានេះពធាបងប្អូនពធាស្រួយស្រួយមកពី Fresno ពធាខែនេះក៏ថាទៅឆ្នាំនេះពធាដូចមិនសូវឆ្ងាញ់ណាស់ណាបងប្អូនចាញ់ឆ្នាំមុនឆ្នាំមុនมันផ្អែមឆ្ងាញ់តែឆ្នាំនេះវាផ្អែមដែរតែផ្អែមអត់មុតទេបងប្អូនចាហើយអានេះបងប្អូនស្គាល់នេះទេម៉ាក់ខ្ញុំហៅតែខ្វិតអាកាំងខ្វិតអាកាំងបងប្អូនអើយឆ្ងាញ់ណាស់ចាត់ចាត់ដូចខ្វិតចឹងម៉ាក់ខ្ញុំចូលចិត្តណាស់ឲ្យតែថាឃើញសប្បាយចិត្តណាស់ទិញឲ្យ2 3អីយកទៅឆ្កឹះញ៉ាំហើយកាត់ទៅកង់កង់ទុយទុយគាត់ហូបហើយចាហើយឥឡូវនេះដើរដើរឃើញស្លឹកម្រះបងប្អូនអើយម៉ាក់ខ្ញុំគាត់ខ្វាកអូយគាត់ឃើញហើយគាត់សប្បាយចិត្តគាត់ថាអូយទិញហើយទិញហើយតែមិនដឹងយកធ្វើអីគាត់ទិញសិនហើយឲ្យទៅដល់ផ្ទះចាំកាត់គ្នាទៀតគាត់ឃើញល្អល្អបងប្អូនគាត់ណាកាន់មកអូយល្អមែនថាងខ្វាកម្នាក់ម្នាក់ឃើញតែទិញទិញទិញ អូយបងប្អូនឃើញតែអញ្ចឹងតែយកលុយ100ទៅទិញដាច់ប៉ាត់គ្មានសល់អីមកកាក់មួយសេនមកវិញទេបងប្អូនចាហើយអានេះហើយបើម្ទេសអូយម្ទេសច្រើនមែនតែនម្ទេសអូឡើងក្រហមឆ្អិនឆ្អៅម្ទេសគេនោះបងប្អូនអើយម្ទេសដល់កហើយឯងនេះឃើញក្បាលកតែមិនដឹងទិញធ្វើអីព្រោះអត់សូវញ៉ាំហ៎ហើយអានេះពោតបងប្អូនពោតតំណើបតែឆ្នាំនេះមិនសូវឆ្ងាញ់ហ្មងនេះពោតទៅឆ្ងាញ់ឆ្នាំមុននេះហើយស្រែកដីអូយគ្រាន់តែរើហើយគេចាក់មកក្នុងគ្នាហូចែកគ្នារើសទៅរើសមកម៉ាក់ខ្ញុំនោះក៏សប្បាយចិត្តនឹងរើសទៀតអើយដល់កឲ្យម៉ាមីខ្ញុំហើយ strawberry គេនេះបងប្អូនឡងអូយរៀបឡើងស្មាចាញ់ឡើងស្អាតមែនតែនគ្រាន់តែនេះក៏ចង់គ្រាន់តែឃើញក៏ចង់ទិញដែរបងប្អូនចាហើយស្អីក៏មានដែរថាទៅបន្លែប្លុកអីរបស់របរដែលថាធ្វើម្ហូបធ្វើអីមានទាំងអស់បងប្អូនសឹងតែមានគ្រប់សពហ្មងហើយអានេះមកសុំទូឯងបន្តិចឲ្យបានថតរូប មកបង្អួចសម្រាប់បន្តិចហើយកុំឲ្យចាញ់បន្លែបងប្អូនចានិយាយលេងបងប្អូនអានេះម៉ាក់ខ្ញុំគាត់ខ្វាកគាត់អស់ពីហើពោតមកហើសរ៉ៃដីម្ដងអូយម៉ាក់ខ្ញុំសប្បាយចិត្តគាត់ថាគាត់សប្បាយចិត្តបានដើរអញ្ចឹងអញ្ចឹងហើយបបួលខ្ញុំអាទិត្យក្រោយទៅទៀតអូគាត់អត់អស់ចិត្តគាត់គាត់ឃើញហើយក៏ខ្វាកបងប្អូនអើយស្គុំថាតែគាត់ខ្ញុំក៏អញ្ចឹងដែរបងប្អូនឃើញបន្លែស្រស់ស្រស់ហើយដាក់តង្គតង្គដូចស្រុកខ្មែរអញ្ចឹងអូយសប្បាយចិត្តមែនតែន។